ខ្ញុំមកប្រចាំសិលំអងកាយគោរពនិងជំរាបសួរទៅដល់អប្រូក៏ដូចជាអស៊ីនិង Fan Free Fire ទាំងអស់គ្នាត្រឡប់មកជួបគ្នាជាមួយនឹងវីដេអូ Free Fire នៅវគ្គថ្មីហើយសម្រាប់វគ្គនេះផងដែរគឺថាលេខ44បាទលេខ44ហើយពាក់អាវដើម្បី event ដើម្បីលេងយករបស់ free free បាទហើយអ្នកទាំងអស់គ្នាដឹងអត់ប្រហែលជាអ្នកទាំងអស់គ្នាដឹងហើយខ្ញុំអត់តាមធ្វើវីដេអូទេខ្ញុំត្រូវធ្វើវីដេអូទិញអវ៉ាន់អវីដេអូដាក់ពេជ្របាទវីដេអូដាក់ពេជ្រគឺដាក់ពេជ្រហ៎បានចង់និយាយគេបោកពេជ្រឲ្យយើងថែម top up គឺបាន 100% ហ្មងអ្នកទាំងអស់គ្នាកប់សេរីមែនទែនបាទឥឡូវខ្ញុំធ្វើការបដាច់ sister នេះមួយសិនហ៎មិនដឹងស៊ីឬ pro ទេជាប់មានបានខៀលហងចោះមួយធីមនឹងចោះមួយធីមកលើមួយធីអ្នកនរគ្នាបាទអឺប្រហែលវីដេអូមុនគឺខ្ញុំអត់បាននិយាយទេអ្នកនរគ្នាបាទក៏មានគ្នាយើងក៏ឆ្ងល់ដែរថាចាំអត់ឃើញប្រូចាន់និយាយយើងលើតែចាក់តែចម្រៀងបាញ់ចាប់អីយ៉ាស់របល់យោដាច់មួយសិនមកស៊ីក្បាល126មីនឹងបាទហើយលើការបាញ់ headshot ហ្នឹងគឺរៀងក្រន់មកទឹកដៃខ្ញុំលើបាញ់បានភាច្រើនគឺបាញ់ត្រូវក្បាលច្រើនណាអ្នកនរគ្នាហើយវីដេអូមុនវីដេអូប្រមាណវីដេអូហ្នឹងគឺថាអត់បានចេញវឹកខែមទេអត់បានដាក់រូបទេហើយក៏មិនបាននិយាយដែរគឺចាក់ភ្លេងយកលេងយកតែម្ដងមកដោយសារតែប្រមាណមួយហឹកណានថ្ងៃហ្នឹងពេលល្ងាចឡើងវាល្ងោស៊ីកាពេកបាទនិយាយទៅដល់ខែបុណ្យដល់ខែទានដល់ខែកាហើយបងប្អូនគឺថាយើងល្ងោហើយបាទល្ងាចគឺខ្ញុំអត់ស្មានមានពេលទេល្ងោស៊ីកាបាទហ្នឹងហើយគឺស្វឹងរាល់ថ្ងៃបាទស៊ីកាក្លាប់តា200កមិន300កមិន100កមិនធ្លាក់មក40កមិនម៉ែអត់ដឹងម៉ែអត់ថ្លែងចាំផ្លែតបាទខ្ញុំឆេចមើលសិនកន្លែងអត់បានថតណាបាទអូខេឥឡូវខ្ញុំចាប់ដើមដើរបាញ់ហើយតោះព្រោះថាសម្ភារៈមានអាការជាមួយនឹង MP4 ហ្នឹងហើយហើយគ្នាយើងអត់តន់មកទេបាទតែប្រហែលជាគាត់មកតាមក្រោយខ្ញុំដើរមកមុនគេហើយវាច្រើនចុះនៅតំបន់ហ្នឹងដើររត់មកមុនគេហើយហ្នឹងហើយហើយអ្នកនរគ្នាកុំភ្លេចខមមិនម្នាក់មួយមកអបិមើលម្នាក់មួយដែរដាក់តខមមិនតអឺ Hi brother hello អញ្ចឹងទៅតែប៉ុណ្្នឹងក៏បានហ្នឹងហើយហើយតបានខមមិនមកបងប្អូនមកឃើញអ្នកមើលថាច្រើនដល់ឡពេខមមិនអត់មានអត់យល់ដែរបងប្អូនដល់ពេអញ្ចឹងទៅបាទដល់ឡពេសាក់ខមមិន giveaway វិញម៉ែណោះឡើងមកខេខមមិនជាងដល់អាយ៉ាបាញ់ហៅហើយបាទអរហើយប្រហែលខ្ញុំលេងអត់តាន់ខ្លាំងតែតែខ្ញុំលេងឲ្យខ្លាំងអឺដូចអឺ YouTuber ផ្សេងតែគាត់អ្នកដែលលេងFree Fire ខ្លាំងគាត់លេងសបោអ្នកខមមិនច្រើនហ្នឹងហើយគាត់បាញ់សាហាវអញ្ចឹងខ្ញុំទៅបាញ់ឲ្យខ្លាំងទៅរៀនបាញ់ឲ្យខ្លាំងទៅដើម្បីឲ្យគ្នាយើងគាត់បានខមមិនដែរបាទហ្នឹងហើយអូខេឥឡូវយើងទៅមើលរូស៊ី Brother នឹងម្នាក់ប្រហែលជាគាត់រត់ចុះទៅខាងក្រោមមកអាទេក្រោមមកមិនអញ្ចឹងទេអាចនៅទេអាទេកដាលហ្នឹងបើតាមខ្ញុំគិតមើលតែមានតែម្នាក់ជួយបាញ់ហៅឲ្យរត់និយាយបាញ់គេបាញ់ហៅគេឲ្យរត់ពីឥឡូវអត់អីទេទៅមុខទៀតសិនអ្នកនរគ្នាចាំយើងគិតទៀតបាទហើយកុំភ្លេចខមមិនមកម្នាក់មួយមកបងប្អូនមកខំលេងប៉ុណ្ណឹងដែរខំបាញ់ចង់ដាច់ខ្យល់ដែរនេះបើបានឃើញកុំវីដេអូខ្ញុំគួយខមមិនម្នាក់មួយមកបាទឡាច់ម្នាក់មួយមកខមមិនម្នាក់មួយមកមានកំណត់អីនិយាយតែមួយម៉ាត់ទៅងាប់ឲ្យទូរស័ព្ទគេឲ្យចុចខមមិនមិនអស់លុយផងហ្នឹងខមមិនតែម្នាក់មួយមកខ្ញុំស្ងាត់ល្អមែនតែនមកដល់នេះតាណាអស់ហើយហើយអត់មានមនុស្សសោះនៅម្ដុំនេះតាណាអស់លេងឆ្ងល់ដែរនេះអាយ៉ាបាញ់មុខផងក្រោយផងទៅខាងណាទៅខាងណីយើងនេះឥឡូវអរេះទៅខាងក្រោយវិញព្រោះគ្នាយើងក៏នៅនឹងបើទៅជួយគ្នាយើងបាទហើយខ្ញុំលេងបាញ់4ហ្នឹងគឺអាយ៉ាឃើញហើយបងប្អូនណាបាញ់4ហ្នឹងគឺអត់បានបើកអវ៉យស្ដាប់ All Pro ទេបាទអត់បានបើកបយទេព្រោះខ្ញុំជាប់ថតវីដេអូអញ្ចឹងខ្ញុំបើកនិយាយអត់បានហ្នឹងហ្នឹងហើយហប់សិនដាច់គ្នាយើងមួយបាត់ហើយឃើញហើយបាទឃើញហើយមួយហើយអត់ត្រូវក្បាលទេមីនឹងបាទឃើញហើយបាត់តន់ផ្ដាច់ឃើញមកមួយទៀតហើយឃើញហើយដាក់មួយទៀតបបទៅក្បាលមួយយ៉ាមកមួយទៀតលោតដាក់ក្បាលមួយទៀតម៉ាត់តែម្ដងបាទស្រឡាញ់ណាស់បាទស៊ីមកធីមដាច់តែម្ដងអ្នកនរគ្នាអឺណុកគ្នាយើងទៀតមកពីណាងណាអឺលើទៀតផ្លាច់ទៅជួយគ្នាសិនបាទដាច់គ្នាយើងអស់ម្នាក់បាត់ទៅហើយបងប្អូនអើយសេតឡាវ
អេមែនដាច់ទេអូដាច់មែនអឺចប់បាត់សោកស្ដាយផងប្រាដឺអត់ជួយអត់តន់មីនឹងអឺអ្នកនរគ្នាអានេះខ្ញុំចង់និយាយរឿងកំភ្លើងណាបាទកំភ្លើងអីបើតាមបបពិសោធន៍ដែលខ្ញុំបាញ់មកអឺដែលខ្ញុំមានស្គីនកំភ្លើង AK AK Dragon ជាមួយនឹងកំភ្លើង Ska កែសាគូរ៉ាផ្កាឈូកហ្នឹងណាបាទកាគូរ៉ាសាគូរ៉ាកាគូរ៉ាមិនដឹងអាសាគូរ៉ាកាគូរ៉ាទេតែគ្នាយើងក៏ចូលចិត្តហៅអីហៅហ្នឹងទៅតែខ្ញុំហៅតែស្កាផ្កាឈូកទេចង់និយាយពីបបពិសោធន៍ដែលខ្ញុំបាញ់កំភ្លើងពីដើមហ្នឹងអឺភាគច្រើនគឺខ្ញុំចូលចិត្តបាញ់ស្កាជាងព្រោះថាស្កាបាញ់លឿនវាបូក red គុណនឹង2ល្បឿននៃការបាញ់វាលឿនហើយអាការវាបូក red មកដូចជាបូក red 1ហើយនឹងបាញ់ឈឺបាទបូក2កាំបាទអាការបាញ់ឈឺតែកម្រិតនៃបាញ់លឿនខ្ញុំអានេះសម្រាប់ខ្ញុំណាអ្នកនរគ្នាខ្ញុំជ័យ2ទឹកចិត្តខ្ញុំផ្ដល់ណាគឺខ្ញុំចូលចិត្តបាញ់អាយ៉ារបល់យកមកទៀតហើយដាក់យកទៅបាទយ៉ាប៊ុំតកោទៀតអត់មានក៏បាយទៀតបៃតើណាបាទអឺអឺនៅក្នុងហ្នឹងងាប់ហើយខ្ញុំរត់ខុសកលារបល់កាច់អឺម្នាក់ទៀតហើយបាទដាក់ទៅបាទចាំកលដាក់ទៅចាំកលផ្ដាច់យកទៅចាំកលអឺខ្ញុំចង់និយាយថាកំភ្លើងស្កាហ្នឹងគឺបាញ់លឿនហើយពេលយើងអូសស៊ីក្បាលគឺលឿនជាងកំភ្លើងអាការខ្ញុំអត់ដឹងថាអ្នកនរគ្នាគិតដូចខ្ញុំឬក៏មិនទេប៉ុន្តែសម្រាប់ខ្ញុំអឺតាមបបិសោដែលខ្ញុំលេងរាល់ថ្ងៃនឹងមកខ្ញុំភាគច្រើនខ្ញុំពេលឃើញស្កាហើយនឹងអាការគឺខ្ញុំយកស្កាបាញ់ហើយបាទព្រោះស្កាបាញ់ត្រង់ជាងអាការបាញ់ឆ្ងាយបាញ់អីក៏ត្រង់ជាងដែរហើយអូសឡើងស៊ីក្បាលជាងអ្នកនរគ្នាបើតាអាការខ្ញុំអត់ដឹងមិនខ្ញុំបាញ់ដូចអសូវស៊ីមិនខ្ចេះបាញ់វាដូចរៀងក្របវារៀងខ្ទៀតខ្ទៀតតែវាអសូវត្រង់ណាបងប្អូនចុយអេចុយនឹងអឺយ៉ាយ៉ាអាយអើយផលយោបានប្រាដឺនេះមកជួយមិនអីចាប់បដៅខ្ញុំអរគុណប្រាដឺអរគុណច្រើនហើយបានមកជួយបើស្កានឹងបាញ់ស្រួលជាងនឹងអាការបតាអាការបើយើងបាញ់ឆ្ងាយគុណ4ណាបងប្អូនគឺថាបាញ់និយាយបាញ់បែប single ខ្ញុំរកអាកន្លែងសិត single វាអត់មានអាកន្លែងនេះវាមានតែអូតូវាអត់មានសិលិចឲ្យយើងសិលិច single ដូចអារូលដូចអផាប់ជីវាអត់មានបតាអត់អីទេយើងបាញ់ប្រឡេងបាញ់ប្រឡេងលឿនលឿនទុយ single ដែរបាញ់ស៊ីក្បាលមួយដល់ទៅហើយទៅចំក្បាលភ្លឹបភ្លឹបតែ2គ្រាប់3គ្រាប់គឺបញ្ជូនទៅលេងការ៉េហើយបងប្អូនបាទមិនធម្មតាទេការអាការបាញ់ឆ្ងាយឈឺបាញ់ចិត្តអត់ស្កូបអូសឡើងស៊ីក្បាលក៏សាហាវដែរប៉ុន្តែខ្ញុំមានអារម្មណ៍ថាបាញ់នេះទៅចាញ់ស្កាបាញ់ដូចស៊ីជាងឲ្យលឿនជាងណាអានេះសម្រាប់បបពិសោធន៍ខ្ញុំលេងហ្នឹងបងប្អូនប៉ុន្តែបើសិនជាបងប្អូនលេងខ្លួនឯងគិតមិនគិតទៅនឹងហើយខ្ញុំគាត់ដល់និយាយជាមួយនឹងប្រៀបធៀបជាមួយនឹងកំភ្លើងស្កាយនឹងអាការណាបាទឥឡូវនិយាយចោះនិយាយឡើងស្កាល្អប៉ុន្តែខ្លួនឯងកាន់អាការបល់កាច់ឥឡូវតានិយាយឬកំភ្លើងមកកាន់អាការវិញអាការក៏អាការដែរព្រោះថាដូចមាននេះយើងគាត់កាន់គុណអស់គុណ2មកគុណ4បោះយកអាការពេលដាក់សៃលិនបាញ់ខ្ញុំមានអារម្មណ៍ថាបាញ់ដូចចាញ់ស្កាបើស្កាដាក់សៃលិនបាញ់លឿនណាបាញ់លឿនហើយ step ស្ងាត់ហើយនឹងទៀតណានិយាយទៅតែមកជ្រឹតអូស៊ីក្បាលដាច់បណ្ដោយបាទបើ MB4 វិញបាញ់ចិត្តមិនញ៉ៃទេកប់ហើយអឺដាច់គ្នាយើងមកដល់ហើយបើថាសម្រាប់ខ្ញុំផ្ទាល់អ្នកនរគ្នាខ្ញុំនិយាយទៅខ្ញុំសុំចាញ់ snob និយាយទៅខ្ញុំអត់ចេះលេង snob បណ្ដោយ Free Fire គឺអត់ចេះលេង snob ហ្មងខ្ញុំចង់ទៅជួយគ្នាតិចតែស្រូនដេញខៃស៊ីក្តិតទៅលើទៅជួយមិនគ្នាដាច់បាត់ហើយឥឡូវអត់ទេទៅឡើងលើផ្ទះអាផ្ទះពីរជាន់ចាំធ្វើស៊ី brother នឹងរត់ចូលមកវិញល្អជាងយើងលេងកើបស៊ីខ្លះទៅមិនចាំបុកខ្លាំងពេកបាទអឺ snob គឺថាជាប់ហ្មងខ្ញុំនិយាយមែនអា snob ភ្លើងនឹងបាញ់យឺតទៀតបងប្អូនអើយនិយាយថាពីតឹងចិត្តនោះតឹងចិត្តខ្ញុំវាមិនបានដូរ skin ដាក់អា snob ខ្មៅណានេះមកបាត់ហើយដាក់មួយសិន29បាញ់ឈឺចឹងម្ដងសៀ30ជាង94ស៊ីក្បាលទៀតឯងស៊ីក្បាលទៀតហ្នឹងហើយឥឡូវចូលតោះបាន8ដែរនឹងបានលេខ1អត់ឯងឥឡូវធ្លាក់គ្នាដាច់ម្ដងមួយតោះបាទ
សល់ប្រហែល7នាក់អូសល់7នាក់ណាអត់អីទេ7នាក់សង្ឃឹមឈ្នះច្រើនឥឡូវចុះទៅក្រោមចូលទៅ zone ចូលទៅអាផ្ទះក្រោមដែលដែលយើងទៅចុះមកអីដែលយើងទៅឡើងមកអាដែលយើងចុះជីខ្សែរត់មកអ្នកនរគ្នាឥឡូវរត់ចុះរត់ឡើងទៅនឹងវិញបាទរត់អូឃើញម្នាក់ហើយបាញ់អត់ត្រូវម្ដងស៊ីទៅ11បុំតកបាត់រត់សិនចុយសៃលិនមកហើយអាយ៉ាជិះនេះសម្រាប់ជើងអូម្នាក់ទៀតនៅនេះស្រីស្អាតអីបាញ់នេះយើងដាក់រើជួយបាញ់ឲ្យត្រូវក្បាលអញ្ចឹងអូខ្ញុំលើកមួយនឹងស្ទើបងប្អូនអាយ៉ាបាញ់អីវិញអត់បានទេបាទគ្នាគេដល់អាចមានមួយធីមព្រោះថាសល់7នាក់ឥឡូវសពសិនមើលស្ថានភាពសិនដាក់ឈាមដាក់អីឲ្យពេញសិននឹងឲ្យអ្នកនរគ្នាបាទកំភ្លេចជួយឡាច់ម្នាក់មួយមកបាទហើយនិយាយទៅសុំចិត្តអ្នកនរគ្នាខមមិនម្នាក់មួយមកផ្ដល់ជាមតិឲ្យប្រូចាន់ម្នាក់មួយមើលបាទលើកទឹកចិត្តមើល brother លើកទឹកចិត្តខ្ញុំមួយមើលឥឡូវចាំមកខ្ញុំធ្វើស៊ីធីមនឹងឲ្យមើលអ្នកនរគ្នាជាមើលមើលនេះមកនេះដាក់យកទៅបាទក្បាលមួយហ្នឹងម៉ាត់មួយដាច់មួយបាទរត់ចូលនេះមួយតបាញ់ខាងនេះវិញប្អូននេះរត់ចូលទៀតអាយើអីជួយគ្នាឯងទៀតជួយទៀតប្រាដឺមិញហ្នឹងមកជួយផ្ដាច់ខ្ញុំល្អអើមកហើយអើយណុកបដហើយទៅជួយគ្នាសិនតែស្ងៀមតើអើយអូខេអូខេអាយោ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 អើដាច់ខ្ញុំរើជួយផងប្រាដឺជួយជួយអើលោតខៀលម្នាក់ទៀតបាន11ខៀលហេជួយខេអេអើយខ្ញុំតែចឹងតែអត់បើកអើយញាប់ហ៎ចប់ហើយខ្ញុំនឹងមកពីណាទេអ្នកភឹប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 ពីលើនឹងអាប៉ែនឹងមែនកត់បញ្ញាប់រត់ពេកមិននឹងប្រកាសបោកបុំតកមួយឈ្នះបាត់ហើយហើយសល់តែម្នាក់នឹងបញ្ញឹងបើសិនទៅបាញ់ខ្ញុំអត់ដាច់ 100% ទៅអាឈ្នះហ្មងអូខេអ្នកនរគ្នាចឹងអត់បានលេខ1ទេសុំទោសអ្នកនរគ្នាបាទជាស្រ័យខំបាញ់ដែរចង់ក្រោយបានលេខ1ដែរចប់ហ្មងខ្ញុំនឹងឲ្យអ្នកនរគ្នាកុំភ្លេចចុច like និង comment វីដេអូនេះម្នាក់មួយផងណាហើយវីដេអូក្រោយយើងនឹងជួបគ្នាជាមួយនឹងអ្វីដែលថ្មីខ្ញុំធ្វើវីដេអូក្រោយខ្ញុំមានអ្វីថ្មីដើម្បីបង្ហាញអ្នកនរគ្នាហ្នឹងហើយ